Khnhom chmu sao chariya hay khnhom mien chmu hao krao muoy tiet ke hao tha srey tuoch hay khnhom ayu 19 chnam chou chnam nang 20 chnam hay keu sop thngai khnhom rian tumneak tumnong antrachiet nau sakol vichalay kampuchea chnam ti 1 chang tavong phot keu khnhom kaet nau khaet kampot nau to dan vietnam hay khroy ma khnhom ban nau pe dai khnhom ayu 6 chnam khnhom ban phlas bdo ti lomnau bos khnhom teu nau chmuoy nang mak pa bos khnhom nau khaet kae pe dai khnhom rian thnak ti 9 khnhom chap dam chou rum knong angka spin to kan santhiphiep khnhom ban cheh chran mhen ten pi avai dai khnhom ban chou rum knong sakamphiep nang keu khnhom ban rian veak khlei khlei khnhom ban chou rum chuoy sangkom khnhom ban op rum khmeing khmeing nau knong phum nang oy puok kot chap dam cheh ay ke khla chang na hay khroy pi khnhom ban tveu sakamphiep tang os nang keu khnhom rich chamran khluon ai ptoal tae mdong knong chnao mot phak tang os nang keu khnhom ban ខ្ញុំ ហើយ នឹង មិត្តភក្តិ របស់ ខ្ញុំ 2 នាក់ ទៀត បាន អាហារ រូបកម្ម រៀន នំ ពេញ ហើយ ខ្ញុំ ក៏ ចាប់ ដើម ថា ខ្ញុំ ចង់ ធ្វើ ការ ព្រោះ ពេល ខ្ញុំ ធ្វើ ការ ទៅ ខ្ញុំ នឹង បាន អាហារ រូប ខ្ញុំ នឹង បាន លុយ នឹង ទៅ ជួយ សាលា របស់ ខ្ញុំ បន្ថែម ហើយ បាន ការ ញ៉ាំ តិច ការ ហូប ចុក អី បន្ថែម ទៀត អញ្ចឹង ណា អញ្ចឹង ខ្ញុំ ក៏ បាន ធ្វើ ការ នៅ មជ្ឈ មណ្ឌល អប់រំ រ៉ូឌីបូ ដែល មាន ចម្ងាយ 22 គីឡូម៉ែត្រ ពី ទី ក្រុង ភ្នំ ពេញ ហើយ ប្រជា ជន នៅ ទី នឹង ភ្នាក់ ច្រើន គឺ ពួក គាត់ មក ពី បឹងកក់ ហើយ នឹង មក ពី ដី កំហំ អញ្ចឹង ខ្ញុំ បាន ធ្វើ ការ ជាមួយ ពួក គាត់ រយៈ ពេល 1 ឆ្នាំ ពេល 1 ឆ្នាំ ក្នុង ឆ្នាំ 2009 ហ្នឹង ហើយ នៅ ពេល ឆ្នាំ 2010 ហ្នឹង ខ្ញុំ ក៏ បាន ទៅ ធ្វើ ការ ជាមួយ នឹង អង្គការ មូលដ្ឋាន គ្រឹះ កុមារ កម្ពុជា ធ្វើ ប្រធាន តេតតង នឹង នាំ ភ្ញៀវ ដើរ លេង នៅ ស្រុក ខ្មែរ យើង ឲ្យ គាត់ មើល ដឹង ពី សកម្មភាព ក្មេង ៗ នៅ ស្រុក ខ្មែរ យ៉ាង ម៉េច ខ្លះ អញ្ចឹង ណា ចំពោះ ការ ចូល រួម របស់ យុវជន គឺ មាន សារៈ សំខាន់ បំផុត អញ្ចឹង បើសិន ជា យុវជន គាត់ ចាប់ ដើម ចូល រួម គឺ គាត់ ទី 1 គាត់ បាន ចំណេះ ដឹង ពី អ្វី ដែល គាត់ ចូល រួម គាត់ ចាប់ ដើម បាត់ បាន បាត់ ពិសោត ហើយ ដល់ ពេល ហើយ គាត់ ថែមទាំងពេលវេលារបស់គាត់ដែលគាត់នៅក្មេងហ្នឹងគឺគាត់បានជួយក្មេងៗជាច្រើនទៀតឬក៏ជួយយុវជនគ្នាឯងគាត់បានជាច្រើនទៀតអាចទាំងអស់ហ្នឹងហើយដែលពួកយើងចាប់ផ្ដើមយល់វាមកព្រមផ្ដុំចូលគ្នាហើយធ្វើឲ្យពួកគាត់ចាប់ផ្ដើមមានដូចថាគិតថាអូខេតាំងពិតគាត់បានទាំងជួយខ្លួនឯងគាត់បានទាំងជួយសហគមន៍របស់ពួកគាត់